បាទសូមស្វាគមន៍ជាថ្មីមកកាន់ Channel ខ្ញុំបាទដុល្លារហ៊ីហើយថ្ងៃនេះខ្ញុំនឹងបង្ហាញវីដេអូមួយពាក់ព័ន្ធនឹងការប្រើប្រាស់ YouTube Studio Beta ដែលវាមានការខុសប្លែកគ្នារវាង YouTube Classic អញ្ចឹងគឺខ្ញុំនឹងបង្ហាញជាមួយនឹង YouTube Studio Beta តើមានអ្វីថ្មីនិងប្លែកណាតែបច្ចុប្បន្នគឺយើងត្រូវតែប្រើប្រាស់នៅ YouTube Studio ព្រោះឥឡូវ YouTube ចាប់ផ្ដើមធ្វើការអភិវឌ្ឍខ្លួនក៏ដូចជាការកែប្រែនៅ policy ក៏ដូចជា platform មួយចំនួននិង interface របស់ YouTube បន្តបន្តិចទៀតបើមិនមិនថាចុងឆ្នាំហ្នឹងគឺ YouTube នឹងធ្វើការផ្លាស់ប្ដូរស្ទើរតែទាំងស្រុងរបស់ YouTube Classic ឲ្យទៅប្រើប្រាស់ជាមួយនឹង default របស់ YouTube Studio Beta អញ្ចឹងអ្នកនរគ្នាត្រូវតែស្វែងយល់នៅអ្វីដែលថ្មីអូខេចុះឥឡូវយើងចូលមើលអ្នកនរគ្នាជាមួយនឹង YouTube Beta ណាអ្នកនរគ្នាគ្រាន់តែ click លើ YouTube Beta មកវានឹងធ្វើការ link ទៅកាន់ YouTube Beta តែម្ដងណា YouTube Studio Beta អញ្ចឹងចង់មិនចង់ក៏យើងត្រូវតែបដូរមកប្រើប្រាស់នៅ YouTube Studio Beta ដែរពួក Classic នេះគេ add Studio Classic នៅប្រហែលខែទៀតទេដែលនឹងត្រូវបាត់ចេញឬក៏នឹងត្រូវធ្វើការ update ឲ្យលែងមានការប្រើប្រាស់នៅលើ Studio Classic ទៀតហើយអញ្ចឹងនៅក្នុង YouTube Beta នេះវាបង្ហាញនេះមានថា last video ហើយធ្វើការ view នៅ every blue view ឬក៏ដកដូចជា minute ណាសំទោសមាននាទីណាវាបង្ហាញ the last video មានថាព័ត៌មានឬក៏វីដេអូដែលយើងផុសចុងក្រោយគេវាធ្វើការប្រៀបធៀបរវាងភាគរយនៃម៉ោងឬក៏នាទីឬក៏ចំនួន view ដែលវាមានថាធ្វើការ update ណាមានថាអ្វីដែរមនុស្សចូលមើលអញ្ចឹងវាបង្ហាញនៅវីដេអូចុងក្រោយគេនៅចំណុចនេះហើយចំណុចកន្លែងនេះគឺនឹងកន្លែងនេះគេថា new របស់ YouTube នៅពេលដែលមានការប្រែប្រួលឬក៏មានអ្វី update កន្លែងនេះនឹងផ្ដល់ព័ត៌មានឲ្យយើងអំពីពាក់ព័ន្ធនឹង YouTube ជាទូទៅគឺមកពី channel របស់ YouTube creator ណាចំណុចកន្លែងនេះវិញគឺចំណុចនេះគឺមានគេថា create slide ដែរ inside មានថាគឺក៏ដូចជាព័ត៌មាន update មួយចំនួនរបស់ YouTube ដែរហើយយើងវើខាងនេះនេះគឺជា channel analyze analytic អញ្ចឹងមានថាវានឹងបង្ហាញនៅចំនួន subscribe របស់យើងនៅក្នុងនៅមានថារយៈពេល28ថ្ងៃចុងក្រោយតើយើងចំនួនបាន subscribe យើងឡើងបានប្រមាណហើយចំនួន subscribe សរុបប្រមាណតោះមកទៀតមានវាបង្ហាញនឹង last 28 day មានថា28ចុងថ្ងៃចុងក្រោយតើទទួលយើងទទួលបានម៉ោងប្រហែលម៉ោងឬក៏ប្រយូរប្រហែលប្រយូរអញ្ចឹងវានឹងបង្ហាញភាគរយតើវាធ្លាក់ឬក៏បកើនហើយបន្តទៀតវានឹងបង្ហាញ revenue មានថាចំនួនទឹកលុយដែលយើងទទួលបានតើវាកើនប្រហែលភាគរយឬក៏ធ្លាក់ចុះប្រហែលភាគរយណានេះគឺជាកើន 23% នៅក្នុងរយៈពេល28ចុងក្រោយ28ថ្ងៃចុងក្រោយគឺយើងកើនបាន 23% ប៉ុន្តែយើងធ្លាក់នៅប្រយូរម៉ោង 10% ហើយចំនួនប្រយូរវិញគឺធ្លាក់ 4%ណាប៉ុន្តែយើងកើនចំនួនលុយវិញហើយចំណុចខាងក្រោមនេះវាបង្ហាញ top 10មានថាវីដេអូដែរមនុស្សមើលច្រើនជាងគេក្នុងរយៈពេល28ថ្ងៃចុងក្រោយដូចគ្នាណាគឺវាបង្ហាញនៅ28ថ្ងៃចុងក្រោយកន្លែងនេះគឺ latest post នេះមានថាកន្លែងដែលខ្ញុំ share ទៅវីដេអូទៅកាន់ YouTube community អញ្ចឹងអ្វីដែលយើង share ចុងក្រោយគេនេះនឹងបង្ហាញកន្លែងហ្នឹងតំទៀត idea for youអញ្ចឹងគឺកន្លែង idea for you គឺជាចំណុចសំខាន់មួយដែលយើងគួរស្វែងយល់ព្រោះពេលខ្លះវាគេនឹងបង្ហាញយើងតើតើយើងគួរធ្វើអ្វីបន្តជាមួយនឹង YouTube គួរយើងប្រើយុទ្ធសាស្ត្របែបណាថ្មីឬក៏មាន idea ណាថ្មីគេនឹងណែនាំឲ្យយើងណាយើងអាចចូលមើលបានហើយខាងក្រោមនេះគឺជា reason subscriber last 28ថ្ងៃដូចគ្នាគឺចំនួនអ្នកដែលចូលមកសិច subscribe យើងណាបើវាសាខ្មែរយើងថាជាវប៉ុន្តែជាទូទៅអ្នកនរគ្នាត្រូវតែចេះពាក្យបច្ចេកទេសរបស់ YouTube គឺយើងប្រើពាក្យថា subscriber អញ្ចឹងវានឹងបង្ហាញអ្នកដែលចូលមក subscribe នៅ channel របស់យើងថ្មីនៅថ្ងៃ28ថ្ងៃចុងក្រោយហើយវាជាទូទៅវាចាប់តែ channel ដែលមាន
គេថាមាន subscribe ច្រើនច្រើនទេវានឹងបង្ហាញមកកន្លែងហ្នឹងហើយ subscribe 2 3ឬក៏5 10អីគឺអត់បង្ហាញឡើងទេណាគឺវាបង្ហាញតែ top 10អត់សំទោសវីដេអូមានថា subscribe ច្រើនច្រើនវានឹងបង្ហាញអូខេនេះគឺជាកន្លែង dashboard មួយរបស់ YouTube Studio Beta តំទៀតកន្លែងនេះគឺបង្ហាញនៅវីដេអូនេះគឺជាកន្លែងដែលវីដេអូរបស់យើងបង្ហាញឡើងគឺវាមានវីដេអូតំទៀតមានកន្លែង public ឬអាចដូរទៅជា private ឬអាច public នៅកន្លែងនេះតែម្ដងនៅមិនបាច់ចូលទៅកាន់ edit ណាតំទី monetization យើងអាចបិទឬក៏បើកនៅត្រង់នេះតែម្ដងណាយើងចង់បិទក៏បានបើកក៏បានដោយមិនបាច់ចូលទៅ edit វីដេអូហើយនេះគឺជាចំនួនថ្ងៃដែលយើង public ហើយចំនួន view ដែលអ្នកមើលហើយនឹង comment ឬក៏នឹង like និង dislike អញ្ចឹងវាបង្ហាញនៅទីតាំងនេះតំទៀតចំណុចត្រង់នេះអា tray 3នេះមានថាយើងអាចកំណត់នេះ edit title យើងអាច quick edit ណាគេហៅថា quick edit អញ្ចឹងយើងអាចកែ title ឬក៏បដូរ description នេះ description យើងអាចបដូរបានដោយមិនបាច់ចូលទៅការ edit វីដេអូណាយើង edit ហើយយើង save ទៅតំទៀតយើងអាចក៏អាចដូចជានេះ share link ណា get share link អញ្ចឹងយើងគ្រាន់តែ copy ចឹងទៅយើងផាសទៅនេះ link ទៅដែរម្ដងណាអញ្ចឹង link ពេលខ្លះយើងអាចយក link ហ្នឹងទៅផាក់ផ្ដល់ជួវាថាផ្ដល់ឲ្យមិត្តយើងចូលមើលទស្សនាតែมันអាចច្រើនបានទេណាកន្លែងកន្លែងហ្នឹងគឺយើងមានលក្ខណៈពិសេសមួយក្នុងការ share ក៏ដូចជា copy បើមិនយើងធ្វើអញ្ចឹងគឺបានតែតិចតិចទេបានអូខេ1 2អីបានតែច្រើនថា20 30ដងក្នុងមួយថ្ងៃគឺអត់បានទេណាលក្ខណៈបែបហ្នឹងគឺយើងត្រូវតែមើលនៅវីដេអូមួយនេះណាវីដេអូនេះវីដេអូខាងក្រោមណារបៀប share វីដេអូពីទូរស័ព្ទឬក៏ពី computer អីដូចគ្នាទាំងអស់ណាកុំឲ្យវាខុស policy របស់ YouTube អញ្ចឹងសូមអ្នកនរគ្នាមើលវីដេអូហ្នឹងតែលក្ខណៈ copy បែបនេះគឺ1 2អីអូខេអត់អីទេហើយយើងក៏អាច download វីដេអូយើងចេញពី channel របស់យើងឬក៏ delete នៅវីដេអូហ្នឹងនៅត្រង់ទីតាំងនេះតែម្ដងណាឬក៏យើងអាចចុចលើវាទៅវានឹងចូលទៅកាន់បង្ហាញនៅ detail នេះអូខេមិញយើង click edit ហើយកន្លែងនេះគឺយើង edit ចូលទៅថាច្រើនជាងមុននេះយើងអាចមានកន្លែង title ក៏ដូចជា description ណាយើងអាចកែតោះមកទៀតយើងអាចបដូរ thumbnail ឬក៏ tag ណាយើងអាចដាក់ tag ត្រង់នេះតែម្ដងណា tag ផាសចូលមកឬក៏អាចយើង share time ក៏បានណាតោះមកទៀតកន្លែងនេះគឺយើងអាចដាក់នៅ card ទូទៅយើងក្នុង studio classic ហ្នឹងគឺកន្លែង card ហ្នឹងគឺមកជួរតែម្ដងប៉ុន្តែកន្លែងនេះគឺវាយើងដាក់ end screen ឬក៏ end card នៅកន្លែងនេះឬក៏យើងដាក់ playlist នៅត្រង់ចំណុចនេះវិញណាយើងអាចដាក់ playlist នៅចំណុចណាមួយទៀតក៏បាននៃហ្នឹងបើសិនជាយើងថាវីដេអូហ្នឹងវាត្រូវនឹង category មួយណាយើងអាចដាក់ចូលបានណានេះគឺ category របស់ខ្ញុំអញ្ចឹងទូទៅអ្នកខ្លះគេថាដាក់វីដេអូច្រើនពេកគឺអត់ approve ទេប៉ុន្តែជាក់ស្ដែងគឺឲ្យតែយើងមាន category ច្បាស់លាស់ហើយវីដេអូយើង original គឺកុំបារម្ភរឿងគេ approve មិន approve គឺត្រូវតែ approve 100% ឲ្យតែយើងចេះរៀបចំនៅ channel របស់យើងសូម្បីតែ website ក៏យើងមាន category ដែរ website នឹងមានច្រើនផុសរាល់ថ្ងៃប៉ុន្តែគេបែងចែកនៅ category មួយមួយតើវាចូលនៅព័ត៌មានមួយណាឬក៏ចូលទៅវីដេអូមួយណានៃ website ទាំងមូលក៏ដូចគ្នាដែរ YouTube របស់យើងគឺទៅចែកនៅ playlist ឲ្យទៅកាន់វីដេអូមួយមួយនៅក្នុង playlist YouTube ហ្នឹងគេហៅថា playlist ប៉ុន្តែនៅក្នុង website គេហៅថា category អូខេចុះនេះ end card អញ្ចឹងយើងចុចលើវាមកវានឹងបង្ហាញទៅកន្លែង end card ឲ្យ edit ជាមួយនឹង end card នេះគឺយើងអាចដាក់ end card បានថែមទៀតបានយើងគ្រាន់តែ click លើកន្លែងនេះមួយចំណុចនេះមួយយើង add card ណាយើងចុចមក add card ទៅយើង create card បាទអូនេះហើយម្ដងណាចាំយើងចុចចំណុចណាមួយក៏បានដែរនេះ add card ទៅអូខេតោះមកទៀតយើងចូលទៅ return to YouTube Studio វិញទៅអញ្ចឹងគឺយើងធ្វើតែនៅតែមួយចំណុចមានថាមួយកន្លែងដោយមិនបាច់ទៅទីតាំងណាផ្សេងនេះវីដេអូអូខេចុចលើវីដេអូហ្នឹងគ
គឺជារួមទៅវាមានលក្ខណៈប្លែកខុសប្លែកនេះតិចតួចទេវាខុសពី classic និង acid beta នឹងវាស្តៀងគ្នាវាអត់ខុសប្លែកគ្នាច្រើនទេពេលខ្លះគឺថា create channel youtube classic នឹងវាស្រួលជាង youtube beta នេះទៀតណាពេលខ្លះវាស្រួលជាងវាអានេះចុចទៅ link ទៅវា link ឲ្យបិទ link បើកអានោះគឺគ្រាន់តែចូល tab tab មួយនួយវាថាងាយជាងអ្វីដែលយើងគិតអានេះគ្រាន់ចុចទៅត្រូវ link ទៅ page មួយទៀតបើក page មួយទៀតប៉ុន្តែបើ classic គឺនៅក្នុង tab តែមួយអូខេចឹងនេះយើងត្រូវ return ទៅវិញអានេះខ្ញុំដាក់ឲ្យហើយនេះណាយើងអាចបដូរបានយើងគ្រាន់តែ edit ទៅក៏បានដែរអូខេអានឹងត្រូវ return មកទៅកាន់ YouTube Studio វិញអញ្ចឹងខ្ញុំសូមបង្ហាញបន្តិចជាមួយនឹងមានថា YouTube Classic ណាខ្ញុំចូលទៅកាន់ Classic តែមុននឹងចូលទៅកាន់ Classic យកតតយើងចូលទៅក្នុង YouTube Studio Beta សិនតមកទៀតយើងចុចកន្លែងនេះថាCreate Studio Beta Classic នេះតមកទៀតយើងធ្វើការ Edit នៅវីដេអូនេះអញ្ចឹងនៅក្នុង YouTube Classic ហ្នឹងគឺវាបង្ហាញនៅ end screen នឹង card នៅក្នុង tab មួយមួយណាយើងចុច end screen ទៅវាចូលក្នុង tab តែមួយតោះមកទៀតនៅក្នុង card ហ្នឹងក៏នៅក្នុង tab តែមួយដែរចំណែកឯ YouTube Studio វិញYouTube Beta គឺវាផ្ដាច់ពីគ្នាវាត្រូវបើក link មួយទៀតណាโอเคចុះ cable វិញនេះសំទោសអធិស្ឋានដោយវាយឺតតិចអូខេចាំមាននៅកន្លែងនេះវិញបង្ហាញកន្លែងនេះហើយមាន tag មានអីកន្លែងហ្នឹងវិញវា copy classic តិចចំណែក advanced គឺជាកន្លែងដែលយើងដាក់ថ្ងៃខែយើងrecord ថ្ងៃណាអញ្ចឹងយើងដាក់ចូលទៅឬក៏យើងដាក់ឲ្យគេdownload យកទៅប្រើបានឬក៏មិនយើងអាចដាក់កន្លែងនឹងបានណានេះ allo ទាំងអស់អូខេតែប៉ុណ្្នឹងហើយមួយទៀតពាក់ព័ន្ធនឹងនេះយើងបែកមកវិញមកអូខេអញ្ចឹងឲ្យយល់ហើយកន្លែងហ្នឹងគឺវាខុសពី classic និង beta ហ្នឹងវាខុសគ្នាចំណុចហ្នឹងតោះមកទៀតយើងចូលទៅកាន់ analytic meta analysticអូខេអានត្រូវទេគឺជាកន្លែងដែលយើងពិនិត្យមើលទិន្នន័យតើមានអ្នក view ប្រមាណឬក៏ reach view ប្រមាណឬ interest view ប្រមាណហើយ bill audience វាថា audience អ្នកចំនួនដែលអ្នកចូលមើលរបស់យើងប្រមាណហើយនឹងយើងទទួលបាន earning ប្រចាំថ្ងៃហ្នឹងប្រមាណដែរណាចំនួនទឹកលុយយើងទទួលបាននេះកន្លែង overview នឹងយើងអាចកំណត់ណាកន្លែងនេះគឺជាការកំណត់នៅបរិហាញតើថ្ងៃហ្នឹងឬក៏ប្រហែលខែហ្នឹងខែមុនឬក៏ឆ្នាំនេះតែយើងទទួលបាននៅអ្នក view ប្រហែលឬក៏ដូចជាចំនួនទឹកលុយយើងទទួលបានប្រហែលអូខេឥឡូវយើងខ្ញុំបង្ហាញតែក្នុងថ្ងៃ28ថ្ងៃចុងក្រោយនេះគឺជាចំនួន28ថ្ងៃចុងក្រោយអញ្ចឹងខ្ញុំបង្ហាញតែខែហ្នឹងទេណាខ្ញុំអាចកំណត់បើសិនជាយើងមើលឆ្នាំមុនក៏បានដែរឆ្នាំ2018តែយើងទទួលបានប្រហែលឬអានចំនួន overview ប្រហែលណានេះអញ្ចឹងឆ្នាំ2018ហ្នឹងខ្ញុំអត់ទាន់បានទទួលនៅ monetization អីទេគឺគ្រាន់តែទទួលបានតែ subscriber ទេគឺ 1,000.2k អញ្ចឹងអូខេ 1.2k អញ្ចឹងទទួលបានហើយចំនួនម៉ោងហ្នឹងគឺបាននេះប៉ុណ្ណេះ k ហើយចំនួន view ហ្នឹងហើយចំនួនទឹកលុយគឺអត់ទាន់បាន revenue អីទេគឺអត់ទាន់បាន monetization អីទេរហូតដល់ឆ្នាំ2019នេះទើបខ្ញុំទទួលបាននៅ monetization អញ្ចឹងឆ្នាំ2019ហ្នឹងគឺខ្ញុំទទួលបាន915 subscribe បន្ថែមអញ្ចឹងរាប់ចាំពីខែទី1រហូតដល់ខែ7ហ្នឹងខ្ញុំទទួលបាន915 subscribe ហើយចំនួន view វិញបាន 188k ហើយនឹង watch time គឺ 595k ហើយចំនួនទឹកលុយគឺទទួលបាន $25.29 គឺស្របចាប់ពីខែ
khai bay na mình khai mua khai pi dễ cứ khai bay nhưng chập đau mà pru hay là mà đó khai năng cứ ban giải về phần màn khai nấy cứ chia tình muốn và hái tình ấy cứ top ten ví dụ đại bị tàu đại khu chương kê ông port hay năng real watching time cứ phần màn nè hay năng chụp nôn nhẹ mới ta mới là à lời nhầm hai ta khai năng tên đi July ok nhầm hai khai July chắc khả năng khai July nắng bị ngày thì mùa là hồi đang ngày đập vào mùa nè vì ở toàn châu đang ngày đập ba thế tu ngày đang đập ba bàn tay dương mau ăn rồi ở toàn đào thế ok chẳng như bên miền chấm nôn ví dụ nắng khai nắng ban bằng ba kế chạy vào mùa vì increase là nó đập bằng ba phe rồi I watch time với những ban ở phe mùa chạy mùa kế hay dương increase watch time nắng cứ đập bằng ba phe rồi là hay subscriber nắng từ tu ban khai nắng tu ban cài sập vào mùa phe rồi vì bập tiếp là khai môn nắng cứ khai được kia nắng cứ trường để hạ cao hơn là ông ban sam sập ram phía rồi hay chụp luôn lôi từ tổ bán cứ mà đó ngày nắng thì ngày mùa đang ngày đập mùa nắng như tổ bán buôn đô la cho cả ở size của buôn sen chẳng cần chia chụp luôn bài bằng hàng hay nó cứ top 10 ví dụ mình thay chụp top mình thay video đại cái mưa chia làm post trong khai nắng cứ mình chụp luôn anh ấy bị hàng đại pram đế nè top top five anh chắc cái chấm nuôn đại nè mới ra ấn nè chỉ cần kết chuyện tỷ nè phần màn tỷ tâm tiết real time nè mới ra sai hay một cái cái lại này cứ ta nè chấm nuôn đại mới phần màn ví dụ ra những kề nè ok nhóm bài hai anh ấy bài hai ta cứ cầm nốt khai nắng ok mấy thay vì bà hai chấm nổ nắng mềm tha tăng tăng từ ngày mùa hồi đó ngày đọc vào mùa tê vì bà hai tại nè top video size số bằng bảy màu trong cái mấy thay size số bằng bảy màu trong cái nắng ta video nè đại cái mưa sang những kỳ ok vì là bị chẹp phần nắng hay chấm nổi nick cứ vì bà hai nơi video mùa muối anh ấy cứ chấm nổi đại dương post video nè post video ngày nắng cứ post video trong vì bà hai nãy như anh public cái là ngày nâng cứ ngày ní vì chờ lo ngày ní mà đợi ngày ní cứ admin post video thế chẳng ní anh post pi video chẳng buồn ngày nâng nữa ok hay ngày đọc bằng mùi ní cứ ad post ăn mùi đài nữa hay đọc pram cứ post ăn mùi hay chấm nôn nè chẳng khơi nhá viên ông bà hà như định ví dụ nè nè ví dụ chấm phôi chẳng nơi không over ví dụ chẳng viên bà hà ví dụ bị ngày tam tháng ấy ta ngày nào ví dụ mà này cứ ví dụ được một bon chiêng hay thề một ngày nào cũng muốn thề pram rồi chất sập một mùi nó bị thề anh ấy cứ một bon chiêng nó ngày chán hay ngày kia cứ thề ok hay tóm theo rip ví dụ bởi chân rip ví dụ này đại mẹ tha cái mưa khơi phải dướng á chấm nôn mưa khơi phải dướng này chấm nôn này là nó bao nhiêu bon ạ ok còn nhẹ mưa khơi impression á อันนี้ก็เขาดำบุญปอนเชียงก่อนเนี่ยเคยไปเยิ้งรีวิวไปเยิ้งไอ้แถบสับผมมวยปอนเวงโอเคให้จะพูดอะไรรีวิวนั่นคือทราฟิกซอนนี่คือเนี่ยไอ้สักแชร์วิดีโอนั่นก็บ้านซามสมปอจังผมบุญเพริ่ยอันนี้คือยังไอ้เมื่อบ้านนะยูทูบเซิร์ชยังบ้านดำผมมวยดำมวยจังดำมวยเพริ่ยเต้ให้จะพูดทราฟิกซอนเวงมาปีข้างนะคือยังตัวบ้านมาปีเฟซบุ๊กห้าสิบบุญจังปีเพริ่ยจังtam messenger nó cứ mà pay pi cho một vài rồi google search mua cho một vài hay google search đấy anh đi cứ mà bị telegram messenger ok thì dương nè cái này việc hai thà traffic soft playlist ta playlist mới nè đại kỳ cho chất mới tràn những kỳ không dễ bị bị ngày mới là ngày đập một mùi khai chuẩn lại nè chẳng khi châu mơ blog spot InDesign được gọi là sector nó cái mơ tam category nè hay một comment nó cứ ban đầm bốn chạy bảy phía rồi đấy anh ấy sẽ chơi video ta YouTube nó sẽ chơi video phải dùng từ căn thì nào là anh chắc việc bà hạ việc sửa lại video đã sẽ chơi cứ phải chơi cứ video cá này ok anh ấy phát triển cái video cá thì ngon vụ video nó cứ việc bị tha sẽ chơi chuẩn muốn k hay là mớ hay traffic soft YouTube search nó cứ search bị ai này ok dùng ảnh mò bán là dùng ảnh mò thế này impression dùng hai impression ok chúng bố interest view interview นั่นคือยังไงบ้างบ้างเนี่ยในระดับอารมณ์ในมือพยองเนี่ยโอเค
ហើយចំនួនថ្ងៃច័ន្ទនេះគឺយើងស្ាបបានច្រើនអញ្ចឹងយើងទទួលបាន interview រហូតដល់3802 view តែម្ដងណាហើយធ្លាក់មកវិញគឺថ្ងៃ16ធ្លាក់យើងធ្លាក់ព្រោះថ្ងៃនេះគឺថ្ងៃដែលខ្ញុំផុសវីដេអូច្រើនបាន2វីដេអូអាវីដេអូហ្នឹងហើយគឺថ្ងៃនេះ1អានេះអាន2អូខេ2អានេះ1នេះវីដេអូហ្នឹងគឺ impression ខ្ពស់មែនតើហើយនេះគឺវីដេអូមួយដែរអូខេអញ្ចឹងវារត់ពីថ្ងៃនេះម្ដងថ្ងៃនេះគឺម្នាក់មើលច្រើនថ្ងៃនេះព្រោះយើងផុសថ្ងៃទីថ្ងៃ14ប៉ុន្តែអ្នកថ្ងៃមើល15គឺច្រើនព្រោះផុសទៅមកយប់ទៅកើឡើងថ្ងៃ15នេះអូខេហើយនេះ top 10 view ណាអូខេអានេះ end screen គឺវា line end screen នេះ end screen playlist អ្នកមើលប្រមាណណាអូខេអ្នកអស់នេះអាចមើលបានឡើង top playlist នេះ end នេះប្រមាណមានប្រមាណអូខេ build audience ចំពោះ audience អ្នកនរនេះឃើញយើងអាន audience ប្រមាណអ្នកដែលចូលទស្សនាណានេះ reach មែនតើនេះកន្លែងខ្ពស់លំដាប់ខ្ពស់បាន850ណាកន្លែងនេះបាន801 audience នេះ337 audience អញ្ចឹងអ្នកដែលទស្សនាហ្វេសយើងគឺបានច្រើននៅចំណែកថ្ងៃនេះអញ្ចឹងនេះគ្រាន់តែអ្នក voice time for subscriber ហ្នឹងគឺភាគច្រើនអ្នកដែលទទួលអ្នកមើលហ្នឹងគឺបាន77.2% មិនមែនជាអ្នក subscribe channel របស់យើងទេហើយអ្នកដែល subscribe channel របស់យើងបានតែ 14.9% នៃចំនួនទាំងអស់ទាំងមូលមានថា 2K ហ្នឹងគឺបានតែ 14% ទេ 14.9% គឺអត់បាន 100% ទេតែអ្នកដែលអត់ subscribe ហ្នឹងគឺគាត់មើលផងយើងហ្នឹងរហូតដល់ 77.2% ហើយ notification គឺអ្នកដែលចុចកណ្ដឹងហ្នឹងគេមើលផងយើងណាដែលអ្នកអត់ចុចកណ្ដឹងបានប៉ុណ្នេះចឹងទៅអូខេនេះ gender ក្នុង channel របស់ខ្ញុំភាគច្រើនជាមនុស្សប្រុសដែលគាត់ចូលមើលមនុស្សស្រីមានតែ 26.2% ទេហើយមួយទៀតគឺចំនួនអាយុនេះគឺជាអាយុដែលគាត់ចូលមើលពី18ទៅ24ឆ្នាំហ្នឹងរហូតដល់ 38.3% ហើយ25ទៅ34ឆ្នាំហ្នឹងគឺមានចំនួន 58.8% ហើយ35ទៅ44ឆ្នាំហ្នឹងគឺមានតែ 3.9% ទេអញ្ចឹង channel របស់ខ្ញុំហ្នឹងគឺជាមនុស្សវ័យកណ្ដាលអ្នកមើលណាគឺវ័យអ្នកធ្វើការហើយអាហ្នឹងគឺ25ទៅ34គឺវ័យអ្នកដែលកំពុងធ្វើការគឺជាអ្នកដែលយល់ដឹងផ្នែកបច្ចេកទេសឬក៏ផ្នែកវីដេអូហ្នឹងខ្លាំងច្រើនហើយកន្លែងហ្នឹងចំណុចហ្នឹងអូខេអញ្ចឹងក្មេងក្រម17ឆ្នាំគឺអត់មានទេណាបើទោះបីជាមានក្មេងហ្នឹងក៏គេយកពងបដាទូរស័ព្ទអ្នកពងបដាគេមើលដែរមើលណាឬក៏បងគេតែក្មេងអត់មានទេអត់មានអ្នកដែល register ទេព្រោះជាទូទៅ email គេឲ្យ register ក្រម18ឆ្នាំទេអូខេហើយ top country អូខេពីថ្ងៃ1ដល់ថ្ងៃ16ហ្នឹងគឺ top country អ្នកនរគ្នាមើលទៅនេះក្រុមកម្ពុជាយើងគឺរហូតដល់ 71.9% អញ្ចឹងលុយគឺអស់ហើយមិនអាចបានលុយបានច្រើនទេហើយនៅថៃឡែនគឺបាន 4.6% ហើយ USA គឺទទួលបាន 2.7% ទេសែតមែនតើគឺបានតិចចំនួន USA តាក់ទាញអត់តាន់បានណាពួកយើងទៅតែចាប់ដើមលេងជាមួយនឹង USA ហើយវៀតណាមទទួលបាន 1.2 កូរ៉េទទួលបាន 1.2 ដែរយើងអាចចុចមកមកមាន country បន្តទៀតប៉ុន្តែយើង top 10ប៉ុណ្នេះយើងហ្នឹងហើយ top 5 45អូខេហើយចំនួន review នេះ801 audience ហើយ subscribe ឡើងបាន96ណាអូខេឥឡូវយើង earning នេះឥឡូវយើងមើល earning ទៅអ្នកនរនេះភាគច្រើនចង់ដឹងកន្លែង earn revenue ហ្នឹងតែយើងទទួលបានប្រាក់ប្រមាណនេះអញ្ចឹងដោយសារ channel យើងជា channel កូនខ្ចីមិនថា channel ក្មេងមែនតែនគឺ video របស់យើងនៅមានកម្រិតអញ្ចឹងយើងមិនអាចហក់ដូចគេទេ100 200មួយថ្ងៃឬក៏50ដុល្លារមួយថ្ងៃទេនេះនរឃើញទៅនៃលុយណាតនៃលុយធ្លាក់ឡើងប៉ុន្តែនេះថ្ងៃនេះគឺទទួលបាន 0.87 ខុសប្រក្រតីណាគឺយើងធ្វើខំធ្វើការមានថាខំសៀខំធ្វើវីដេអូដែលមានថាទីផ្សារ YouTube មានថា YouTube កំពុងធ្វើអីយើងធ្វើតម្រូវទីផ្សាររបស់ YouTube អញ្ចឹងគេកំពុងតែស្វែងយល់ថាតើធ្វើម៉េចទៅឲ្យ channel យើងនឹងរែងឬក៏ធ្វើម៉េចធ្វើឲ្យបរទេសចូលមើលអញ្ចឹងយើងធ្វើទៅអត់ខុសទេហើយយើងសៀទៅមានអ្នកចូលមើលហើយប៉ុន្តែកុំតែបោកគេខ្លាំងឬក៏កុំកុហកគេបានឲ្យយើងធ្វើអ្វីរយៈស្ដែង
ណាខ្ញុំបញ្យល់អ្វីដែលជាក់ស្ដែងគឺអត់មានកុហកទេអ្នកនាងធ្វើបានគឺនឹងបានច្រើនជាងខ្ញុំសំខាន់ជាងគេគឺវីដេអូរបស់អ្នកទាំងអស់គ្នាអ្នកខ្លះគឺថាយើងនឹងបរៀនគេហ្នឹងយើងបានមិនក្បាលបយូតិចហើយគេគ្រាន់តែធ្វើតាមយើងគឺធ្វើបានយូរច្រើនมันសំខាន់ទេកន្លែងហ្នឹងអ្នកនាងត្រូវចាំថាពាក្យច្រើនគ្រូបរៀនសិស្សអត់ដែលឃើញគ្រូបរៀនខ្លាយជាមហាសិទ្ធិទេពាក្យច្រើនគឺសិស្សខ្លាយជាមហាសិទ្ធិព្រោះគ្រូនឹងបង្រៀនសិស្សឲ្យចេះអញ្ចឹងនៅពេលដែលសិស្សចេះហើយគាត់ទៅរៀនផងទៅស្រាវជ្រាវតិចថែមតិចស្គាល់អ្នកនេះស្គាល់អ្នកនោះទៅគឺគាត់បែកគំនិតអញ្ចឹងគាត់ធ្វើឲ្យតែល្អជាងទៅគឺគាត់មានថាគ្រូគ្រាន់តែជាផ្លូវបង្ហាញផ្លូវថាត្រូវធ្វើចេះអញ្ចឹងបើគ្រូអត់ដែលធ្វើហ្នឹងគ្រាន់តែបង្ហាញហ្នឹងអញ្ចឹងសិស្សហ្នឹងជាអ្នកធ្វើអញ្ចឹងធ្វើទៅគឺជោគជ័យទៅលើសិស្សអូខេអញ្ចឹងអ្នកខ្លះហ្នឹងគឺគាត់តែតែមើងាយឬក៏មាក់ងាយទៅអ្នកដែលបានទៅតែលុយតិចតិចឬក៏ដូចខ្ញុំជាដើមអញ្ចឹងណាលុយតិចតិចអញ្ចឹងគេថាអូមិនធ្វើអញ្ចឹងបានលុយបានអាប្រូវដែរហើយលុយតិចមិនគួរអញ្ចឹងសោះអញ្ចឹងទេមួយជាពីរអញ្ចឹងទៅតែទៀតពិតជាក់ស្ដែងអត់អញ្ចឹងទេយើងធ្វើអ្វីដែលយើងអាចធ្វើបានណាកុំហក់លោតពេកពេលខ្លះបងទៅហក់ហក់ហក់ទៅគេបិទ monetize បឹបនឹងធ្វើមិនទេអញ្ចឹងយើងធ្វើធម្មតាទៅយើងធ្វើតែ original video ទៅបានហើយគឺអត់បញ្ហាទេអញ្ចឹងនេះគឺចំនួនដែរទទួលបានច្រើនហើយ16នេះកំពុងតែពិសេសអញ្ចឹងស្អែកស្អែកយើងស្អែកហ្នឹងគឺម៉ោង9អីហ្នឹងអាចមើលបានទន័យលុយហើយអញ្ចឹងថ្ងៃច័ន្ទគឺយើងមើលបានត្រឹមថ្ងៃច័ន្ទទេអង្គាពុទ្ធអត់ទាន់ចេញមកទេនេះកំពុងពិសេស data ចេញថ្ងៃច័ន្ទបាន 0.88 ដុល្លារអញ្ចឹងសរុបទាំងអស់យើងបាន 4.49 ដុល្លារក្នុងខែហ្នឹងនេះយើងអាចផ្ទឹមប្រៀបផ្ទឹមណាអានេះ monthly estimate revenue យើងអាចផ្ទឹមអញ្ចឹងនេះខែ3ដែលជាខែទី1ដែល YouTube approve ឲ្យ monetize គឺបាន 5.5 ព្រោះទី1គឺមនុស្សចាប់ផ្ដើមឆ្ងល់ហេតុអីខ្ញុំបាន monetize អញ្ចឹងគឺចាប់ផ្ដើមចូលមើលអញ្ចឹងទៅហើយខែទី2ខ្ញុំធ្លាក់ទីតានេះខែ April នេះដល់ពេលខែទី3នោះយើងអត់សូវ share អត់សូវធ្វើ video អីទេគឺបាន 4.37 អញ្ចឹងទៅដល់ពេលខែ6នោះគឺឡើងបានច្រើនមកវិញគឺ 6.51 ចាប់ផ្ដើម build communication ជាមួយនឹង Facebook group ឬក៏ social media ផ្សេងៗនៅលើ internet ហើយក៏ខ្ញុំ share ចូលកាន់ group ឬក៏យើង join នៅ group YouTube សំទោស join នៅ group Facebook ច្រើនដែលមានថា group ដែលធ្វើ YouTube ដូចគ្នាគឺយើង share ព័ត៌មានឬក៏ចែករំលែកបទពិសោធន៍ដែលយើងទទួលបានជោគជ័យទៅកាន់មិត្តនៅក្នុង group ដូចគ្នាចឹងគាត់ចេះទៅចូលជួយមើលចូលជួយ subscribe មកយើងហើយគាត់ជួយមើលវីដេអូទៅវិញទៅមកចឹងទៅអញ្ចឹងទៅឲ្យ channel របស់យើងរៀងឡើងបន្តិចហើយថ្ងៃទីដល់វេជុនឡាញនេះចាប់ដើមណាចាប់ដើមយើង build communication ជាមួយនឹង friend នេះគេថា make friend ជាមួយនឹង social media ជាទូទៅគឺពីជនខ្ញុំ social media ហ្នឹងគឺមួយ Facebook ណាខ្ញុំ Facebook chat ឬក៏ Messenger ឬក៏ Facebook group ជួនកាលយើងទៅបែកអឺរ៉ុបហ្នឹងទៅយើង build communication ជាមួយគេ make friendly friendship ជាមួយគេគឺជួនកាលគេយើងផុសវីដេអូទៅគេចូលមើលអញ្ចឹងចាប់ដើមឡើងតិចអញ្ចឹងយើងគិតមើលទៅចំនួនគេមួយលាន subscribe ជាមួយនឹងយើងឬក៏គេ10000 subscribe 20000 subscribe ហើយជាមួយនឹងយើងគឺតាមតែ2000 subscribe ទេ2000 subscribe ហ្នឹងបើសិនជាយើងគិត active subscriber ទៅមិនមែនថា2000ទាំងអស់ទេអញ្ចឹងយើងត្រូវតែរីករាយនៅអ្វីយើងទទួលបានណាយើងអត់បាក់ទឹកចិត្តទេទូទៅយើងបានប៉ុណ្្នឹងគឺអត់ធ្វើអាចចាញ់ទេណាអត់បានគេមួយថ្ងៃផងឬក៏អត់បានគេមួយម៉ោងផុសចេញផងគឺយើងនៅមានកម្រិតអូខេនឹង estimate revenue ហើយ skip នេះចំនួនថា advertise នេះអញ្ចឹងគិតមើលតែគ្រាន់តែ skip ad ហ្នឹងអស់ 82.3% ហើយអត់មានបាំអានេះគឺចំនួន advertise action ឬក៏ bumper អីហ្នឹងហើយ non skip មកនៅចុច 0.2 ទេហើយ skip ad revenue ទៀតអញ្ចឹងឲ្យ click ទៅយើងអត់ឃើញ click ទៀតណាចំនួន click នឹងនៅណាទេអូខេនេះយើងអាចកន្លែងនេះអា top earning video នេះយើងចុចឡើងនេះណាគ្រាន់តែ video មួយនេះបាន60 61ហើយ video កូនក្មេងនេះបាន42សេនណាអូខេឡើងចុចមើល more view នេះវាបង្ហាញច្រើនមែនតើអរគុណអាចមើលបានណានេះ graphic វាបង្ហាញឲ្យមានចំណុចច្រើនដែលយើងត្រូវមើលហើយខ្ញុំបង្ហាញកន្លែង revenue resource នេះចំណុចឃើញគឺទទួលបានទឹកលុយហើយចំនួនទឹកលុយហើយ CPA CPM ចំនួនទិន្នន័យលុយអ្នកឃើញហ្នឹងចំនួននេះគឺចំនួនលុយ
riêng của bốn tích hay chung nguồn nhé playback của mình nhạc đài rồi bưng dụng màu bánh gửi chung nguồn tra để cười mượn chọc chứ tôi mượn chọc nhạc em tha dạ $80 đô la phú ấy hay cái này tí tí ở miền nằm rồi cái này là bạn tí tí hay chẳng ấy bạn lời ấy nè em thay ní những bàn tích cho tay bàn làm sen để xôn xôn mùi ok anh ấy cũng phù tới được bàn cũng phù tới từ cái lãnh khác em khác mơ bàn tích tích để bị bay ví dụ ấy có bàn lôi trả nè đấy bài sắp ví dụ hay mơ hay cái estimate tập ram một vĩnh cứ bàn trả lôi những can trả một tay việc cái ọt châu một vĩnh mở chọp mới ta mở chọp ok hay traffic source đấy ta ok search tam ấy khá là nè hay chân nguồn view nè average view ạ ta một thiết dương mưa graphic geography và thế nè nè nhìn khơi nhé còn tập thể cam chia dương thể cam chia miền là hồ đập ram pon ví dụ chiều ngày thì thay dụ ai sẽ stand nó cho là tỷ bay thì bàn tập pi rồi chất ram ví dụ thì hay tí ok ai tụi Australia với bạn đọc ví dụ mình ta đọc ví dụ kia nó cứ dương mơ nó cứ dương mơ average ví dụ nó ping ping tầm đó nè bỏ chạy son vòng bay nè tí ạ tụi mơ tí mấy mình ta nè tí khi mơ tràn đã khá mơ tràn mình ta nè tí tật tí ok này rãi nó có châu mơ đài nó gì đi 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 chụp làm cả tí tí đi á ok Việt Nam có tràn ở Việt Nam mình chất sập chất sập bao ví dụ đây thế đi Malaysia cứ toàn sồn cho mọi những bill cho Malaysia mới tiền nên view x ok view x bạn bấy hay view gender pet pro cứ tràn chiến hay resort hay view này cứ cupu ok subscription ok subscriber dưỡng cứ mơ ban tay bông buôn rồi xa xâm phẩm view tê nè ọt subscribe là hồ đập mỗi pon view chiêng hay ọt score nâng cứ bị chạp ở toàn bán cứ pram rồi cho xâm buồn nô nì nếu tôi ban subscribe nè subscribe source bằng cách xâm phẩm mùi hay sợi hay lâu mình lâu hết ăn mình đấy nè đọc bì bì rồi ok playlist nếu chúng nó play liền cái châu mới hay là average play liền na đấy mới trả nè block spot bên châu mà đó cứ bán trả nè tì na nè tì cứ nó nâng tay mà đó cứ cái mới dần dú chứ tôi tới bao giờ mê riêng cứ cái mới dù dù nè nè là sẽ tới cứ muốn đồng tì average view nè ok mình đọc dù mình tay nè tì trả nè là mơ trả mình tay nè tì tì chẳng vì tạm năng đáy nên pay mùi view mình tay mơ bàn tì tì vì dân calculate tiếp thêm tới cứ tranh à tí tí ví dụ phong phú này tí dương tràn ok ok dừng bật video tới dương a cho tôi một comment nếu cái này comment comment spam mấy dương ai mở bàn đi nếu cái dương ta này là cho comment video nào là nó lại record comment đấy chúng tôi spam nhầm lúc chào ai ở đây tốt thế ok anh ấy cứ cái này copyright notice sẽ mình copyright đó thì mình phải lại nâng hay monetization và dưỡng ok hay những other feature mình play đi mình streaming live nâng ok tổng một tiết cái này nhớ nè nhằm phải một tiết cái này video nữa video nó bây giờ dưỡng click lại những mũi tên nhớ dưỡng click mũi click bụp máu viên cho can và hai video mũi tiết trang mũi tiết lại nè vì mình editing nè editing bên cho edit tới viên thưa ao dương thưa ca cái prime nội video bạn là đôi chi dương đã ở ad break nếu như time ad break mình thả time để cam á nhìn chạy đằng máu viên viên phía thả ad break nè là chế ad break nè nè ad break á dương click ad break máu viên viên ad break dương click time máu ai dương time để cam nó sale với tới dương time để cam ba này ai chúng nó classic tôi đã dừng cho lại monetization. Ok.
Tại này bị xua, anh chơi cái này tại đâu trái chơi đi đi đâu nó mà này anh ta cả sale nữa. It being processed, okay, việc thực hành process, từ trải lên internet và dùng lưu chạm. Đi hỏi ấy. Okay, mình blur mình ấy tại toàn prao thế. Phụ YouTube ta nhóm ọt edit tam nâng khăn ông YouTube thế. Nhóm còn tại prao cái này nâng cứ thầm rao thử ca và thay em nâu theo một cho cam. Thay nâng ever thay nâ. Ngay tiên nhóm cao ever thay nâng bê đoàn tí nâ bị chanh màu. Okay. Đấy. Hãy về đó ca cái prao dùng thử sell vía. Ok, phần năng tế, đây là cái bằng 2 nó phổ biến khá khá về phần năng YouTube Studio Data. Tại nó trong trạm này cứ dùng năng pra chỉ default hay vì create Studio Classic năng năng thuê ca bật thử hỏi ná cái thuê ca pra Atomy vinh cho tờ trạm ná chẳng mạnh tìm tiền ổn hiệu cho Atomy cho bác năng chế pra vì tích tích tớ. Okay, ở contrast không thành online hiện giờ hay hay sản phẩm ta video này năng chui nó sầm rùa nó mình online đại mình toàn giờ bị cá prapra được bỏ YouTube Studio Data. Okay, ở con sầm biệt đi complete subscribe tham bài tự ban ở parliament tham mấy các đồ để chia chấm nét đăng chạy làm lễ bị nhóm bạn đô la hí bye bye.